សូមគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាគណៈពេលនេះខ្ញុំបាទជិះបុគ្គលិកផ្នែកលក់របស់បុរីអេចអឹមឡាគីហូមដែលជាគម្រោងទី3ស្ថិតនៅខាងលិចរង្វង់មូលក្រុមថ្មី4បន្ទប់គេង3បន្ទប់ទឹក1ខ្នាតទៀតមាន4បន្ទប់គេង5បន្ទប់ទឹកពុកម៉ែបងប្អូនទាំងអស់គ្នាគឺស្រស់ស្អាតមែនតើហើយក៏នៅក្នុងឱកាសនេះផងដែរគឺក្រាំងបុរីរបស់យើងខ្ញុំមានការបញ្ចុះតម្លៃរហូតដល់30,000ដុល្លារបាទពុកម៉ែបងប្អូនផ្ទះមួយខ្នងដែលនៅខាងក្រៅខ្នងនេះគឺជាប្រភេទវីឡាតូចម៉ូតក្បឿងបាទមានការបញ្ចុះតម្លៃរហូតដល់30,000ពីរពាន់ដុល្លារអញ្ចឹងចង់ដឹងថាទិដ្ឋភាពខាងក្នុងស្អាតបែបណានោះតោះកុំភ
បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់ខាងក្នុងផ្ទះបាទប្រភេទជាប្រភេទវិឡាតូដែលមានទំហំសាច់ដីដល់ម៉ែត្រគុណនឹង15បាទសាច់ផ្ទះ8គុណ10បងប្អូនទាំងអស់គ្នាយើងចូលមកខាងក្នុងយើងមានកន្លែងទូតាំងនេះមួយឈុតហើយនឹងខាងនេះវិញគឺយើងមានកន្លែងជាដូចជាសាឡុងទទួលភ្ញៀវមួយស្រស់ស្អាតមែនតើបងប្អូនទាំងអស់គ្នាបាទហើយចំណែកអាននេះខាងនេះវិញយើងមានដូចជាមីនីបាបាទ យើងមានជាមីនីបាមួយសម្រាប់អង្គុយលេងក៏ដូចជាញ៉ាំភេសជ្ជៈពេលល្ងាចបានបងប្អូនទាំងអស់គ្នាហើយចំណែកឯនៅខាងនោះគឺជាតុទទួលទានអាហារបាទនៅជាប់ទៅនឹងគឺកន្លែងផ្ទះបាយមួយបងប្អូនបាទអានេះខ្ញុំធ្វើការរីវីវអំពីម៉ូតផ្ទះដែលជាប់ផ្លូវ36ម៉ែត្របងប្អូនណាបាទម៉ូតស្រដៀងគ្នាម៉ូតដូចគ្នាខ្ញុំអាចជាស្រ័យបងប្អូនផងដោយសារផ្ទះតម្លៃ40,000ជាងយើងកំពុងតែធ្វើការរីកអត់ទាន់រួចរាល់បាទចំណែកឯនៅខាងផ្
500 600 នោះគឺខាងហ្នឹងគឺយើងមានដូចជាបន្ទប់គេងបាទហើយផ្ទះបាយយើងរុញទៅខាងក្រោយទៅវិញអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនចង់ដឹងអាចមកមើលផ្ទះគំរូនេះក៏បានក៏ដូចតាមប៉ិតមកដូចគ្នាបងប្អូនណាបាទហើយបងប្អូនចង់មកមើលផ្ទះគំរូនេះផ្ទាល់ក៏បានដែរផ្ទះគំរូផ្ទាល់នេះតម្លៃពេញគឺចាប់ពី 80,000 ជាងឡើងទៅបងប្អូនទាំងអស់គ្នាអធិស្ឋានផងបាទចាប់ពី 80,000 ជាង 70,000 ជាងជាប់ផ្លូវ 30 ម៉ែត្របងប្អូនណាបាទអញ្ចឹងគឺទស្សនវិជ្ជាផ្ទះមួយនេះគឺធំទូលាយស្អាតស្អាតដូចខ្ញុំដែរខ្ញុំបង្ហាញ review ម៉ូតផ្ទះខ្លះខ្លះទៅកាន់ពួកម៉ែបងប្អូនខាងក្បាលវីដេអូអញ្ចឹងបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មើលវីដេអូរបស់ខ្ញុំដើម្បីបានព័ត៌មានលម្អិតបន្ថែមសូមបងប្អូនកុំភ្លេចជួយទៅ subscribe channel របស់ខ្ញុំម្នាក់មួយដើម្បីឲ្យខ្ញុំធ្វើវីដេអូថ្មីៗទៅកាន់ពួកម៉ែបងប្អូនបន្តទៀតបាទតោះឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលទស្សនវិជ្ជខាងលើបន្តិចតោះបាទឥឡូវខ្ញុំបានឡើងមកដល់ខាងលើបាទខាងលើយើងមានបន្ទប់3បងប្អូនបាទបន្ទប់គេងសមាជិកគ្រួសារ2នៅខាងនេះហើយនៅបន្ទប់ទឹករួម1បាទហើយបន្ទប់សមាជិកគ្រួសារគឺស្អាតស្អាតមែនតើបងប្អូនទាំងអស់គ្នាបាទគឺមានក្រែគេងមួយឈុតហើយនឹងសម្រាប់ទូសម្អាងមួយទូដាក់កៅអីមួយបងប្អូនណាបាទស្អាតមែនតើប្លែកបែបស៊ីវិល័យទំនើបតម្លៃធូរបាទលក្ខខណ្ឌបងងាយបងប្អូនណាបាទហើយចំណែកខាងបន្ទប់សមាជិកទី2គឺដូចគ្នាហ្នឹងឯងបងប្អូនណាបាទគឺដូចគ្នាយើងមានទូសម្អាងទូកៅអីក៏ដូចជាកន្លែងក្រែគេងនេះមួយឈុតបាទចំណែកនៅខាងនេះវិញគឺយើងប្រើបន្ទប់ទឹកមួយបាទរួមបាទឥឡូវបើយើងក្រឡេកមកមើលបន្ទប់សមាជិកគ្រួសារសំទុះបន្ទប់មេគ្រួសារវិញវ៉ាវស្អាតប្លែកភ្នែកម៉ែបងប្អូនធំទូលាយស្អាតមែនតើខាងមុខគឺយើងមានវេរ៉ង់ដាខាងនេះបាទហើយខាងនេះវិញគឺយើងមានទូមួយបាទបន្ទប់ទឹកខាងក្នុងហ្នឹងបងប្អូនណាបាទបន្ទប់ទឹកខាងក្នុងនេះស្អាតមែនតើបងប្អូនតម្លៃផ្ទះនេះគឺជាប់30ម៉ែត្រណាបងប្អូនទាំងអស់គ្នាបាទជាប់ផ្លូវ30ម៉ែត្រហើយតម្លៃក៏ចាប់ពី 70,000 ឡើងទៅបងប្អូនបាទឡើយខ្ញុំទៅវារងដាខាងក្រៅឲ្យបងប្អូនយើងមើលបន្តិចបាទខ្ញុំ
ចេញមកខាងក្រៅបាទនេះបងបងប្អូនទាំងអស់គ្នាបាទគឺធំទលាយវេរងដាននេះរហូតដល់4ម៉ែត្របងប្អូនណា3ម៉ែត្រជាង4ម៉ែត្របាទហើយចំណែកខាងនេះវិញគឺជាសត្វតែប្រភេទផ្ទះជាប់ផ្លូវ30ម៉ែត្រតែម្ដងបងប្អូនបាទជាប្រភេទវិឡាតូលដែលមានទំហំសាច់ដី10ម៉ែត្រគុណនឹង20ហើយសាច់ផ្ទះគឺ8ម៉ែត្រគុណ10ចំណែកឯផ្ទះវិឡាតូលម៉ូដូចគ្នានឹងដែរវេរងដាតាម1ម៉ែត្រជាងទេមានរហូតទៅដល់4បន្ទប់គេង5បន្ទប់ទឹកដែលខ្ញុំដាក់តម្លៃនៅខាងលើហ្នឹងណាបងប្អូនទាំងអស់គ្នាបាទម៉ូផ្ទះដូចគ្នាទំហំផ្ទះប៉ុណ្្នឹងគ្នាខុសសាច់ដីតែនឹងខុសបន្ទប់គេងនិងបន្ទប់ទឹកម៉ូផ្ទះដែលខ្ញុំបង្ហាញបងប្អូននេះគឺតែមានបន្ទប់គេងតែ3ទេបន្ទប់ទឹក3បាទចំណែកផ្ទះតម្លៃ 45,500 គឺមានបន្ទប់គេងរហូតដល់4បន្ទប់ទឹករហូតដល់5ហុំស្អាតម៉ូផ្ទះដូចគ្នាបាទហើយចំណែកអាខាននេះវិញគឺជាប់ផ្លូវ30ម៉ែត្រតែម្ដងបងប្អូនទាំងអស់គ្នាចំណែកឯខាងនោះគឺយើងមានសួនទឹកបាទបងប្អូនយើងកំពុងតែដាំដើមឈើក៏ដូចជារៀបចំហេដ្ឋារចនាសម្ព័ន្ធខាងក្នុងនឹងបាទមានសួនទឹកមានកន្លែងហាត់ប្រាណមានកន្លែងវិធានីអីគឺនៅខាងក្នុងនឹងទាំងអស់បាទហើយនេះបងប្អូនផ្លូវមេ30ម៉ែត្របាទគឺយើងមានផ្លូវ4កន្លងបាទបងប្អូនបាទសស្អាតមែនតែនបងប្អូនឃើញទេបាទនេះគឺជាផ្លូវ30ម៉ែត្រមាន2កន្លងទៅ2កន្លងមកហើយចំណែកឯផ្លូវមួយចំហៀងខាងនេះកន្លែងយើងថ្មើរជើងក៏ដូចយើងហាត់ប្រាណជីកង់អីពេលល្ងាចបាទបងប្អូនទាំងអស់គ្នាបាទឥឡូវបើយើងមកនិយាយពីការអភិវឌ្ឍនៅក្នុងគម្រោងវិញគឺត្រូវបានអភិវឌ្ឍលើផ្ទៃដីរហូតដល់150បងប្អូនទូធំមែនតើបាទមានផ្ទះចាប់ពីតម្លៃ 20,000 ជាងក៏យើងមាន30,000 ជាងក៏យើងមាន40,000 50,000 រហូតដល់80,000 100,000ជាប់ផ្លូវ30ម៉ែត្រតែម្ដងចំពោះការអភិវឌ្ឍមានសួនទឹកមានអាងហែលទឹកមានកន្លែងកំសាន្តកន្លែងវិជ្ជានេះមានផ្សារទំនើបនិងផ្សារបន្លែសាច់អីផ្សេងផ្សេងមានមន្ទីរពេទ្យសាលារៀនគឺនៅខាងក្នុងគម្រោងនេះទាំងអស់បងប្អូនណាបាទធំទូលាយបងប្អូនធ្វើដំណើរចុះពីផ្លូវជាតិលេខ4ចំណាយត្រឹមតែ10នាទីនឹងមកដល់ទីតាំងគម្រោងដែលខ្ញុំកំពុងធ្វើការlive show ទៅកាន់ពុកម៉ែបងប្អូនផ្ទាល់ហើយក៏ដូចជាចុះពីផ្លូវវិមានឆ្នះឆ្នះដែលគេហៅថាផ្លូវកប់ស្រូវនោះត្រឹមតែ15នាទីទេពុកម៉ែបងប្អូននៅខាងលិចរងងមូក្រុមងុយមកដល់ទីតាំងគម្រោងនេះតែម្ដងហើយចំណាយទៅខាងមុខនោះវិញបាទឡើងទៅត្រឹមតែ4គីឡូទៅ5គីឡូឡើងដល់ផ្លូវជាតិលេខ51បងប្អូនណាបាទអញ្ចឹងសម្រាប់ព័ត៌មានរមត់បន្ថែមបងប្អូនកុំភ្លេចធ្វើការតំណាក់តំណងក៏ដោយសាកសួរព័ត៌មានលម្អិតផ្សេងផ្សេងអាចឆាតចូលក្នុងក្រៅខមមិនចូលក្នុងខាងក្រៅវីដេអូខ្ញុំក៏ដោយទម្លាក់លេខខ្ញុំនឹងផ្ដល់ location ទីតាំងដើម្បីឲ្យអញ្ជើញបងប្អូនមកមើលទស្សនាទិដ្ឋភាពផ្ទះគម្រោងដោយផ្ទាល់បាទដើម្បីឲ្យក្រុមការងារយើងខ្ញុំក៏ដូចជាខ្ញុំផ្ទាល់ប្រឹក្សាយោបល់ក៏ដូចជាផ្ដល់នៅលក្ខខណ្ឌផ្សេងផ្សេងងាយស្រួលមែនទែនដើម្បីទៅកាន់ពួកបងប្អូនទាំងអស់គ្នាបាទអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ